បាទសួស្តីប្រិមិត្តរបស់ KHTX ទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel KHTX បាទថ្ងៃនេះដែរខ្ញុំបាទមានមុខម្ហូបថ្មីមួយទៀតហើយសម្រាប់បងប្អូនទាំងអស់គ្នាអូខេមុខម្ហូបនេះគឺមានឈ្មោះថាឆាត្រប់ជាមួយផ្សិតខ្មៅលាយតៅហ៊ូបាទអញ្ចឹងថាតាមមុខម្ហូបនេះគឺធ្វើយ៉ាងម៉េចអូខេអញ្ចឹងតោះកុំឲ្យខាត់ពេលយូរទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទអូខេមុខម្ហូបនេះដែរមានគ្រឿងផ្សំដូចជាទី1ត្រប់វែងអូខេត្រប់វែងពីផ្លែផ្សិតចំបើង5ក្រាមផ្សិតខ្មៅ5ក្រាមជីវ៉ាន់ស៊ុយ10ដើមតៅហ៊ូកន្លះដើមខ្ទឹមស4កំពឹសម្ទេសកន្លះផ្លែអូខេម្ទេសអ្វីក៏បានដែរលើកលែងតែម្ទេសបោកណាឲ្យតែម្ទេសហិលយើងអាចដាក់បានកន្លះផ្លែទៅអូខេមកមកកណាត់ណាណាអូខេអញ្ចឹងម្ទេសកន្លះផ្លែតទៀតទឹកស៊ីអ៊ីវអូខេទឹកស៊ីអ៊ីវ2ស្លាបព្រាបាយអំបិលអូខេអំបិលស្រាច់ទៅយើងដាក់ណាយើងជួយចិត្តប្រៃយើងដាក់ច្រើនបន្តិចទៅយើងជួយចិត្តសាបយើងដាក់បន្តិចទៅអូខេអំបិលស្ករត្នោត1ស្លាបព្រាកាហ្វេអូខេបន្តទៀតទឹកប្រេងខ្យងអូខេទឹកប្រេងខ្យងអូខេគ្រឿងផ្សំគឺមានតែប៉ុណ្្នឹងទេសម្រាប់មុខម្ហូបនេះអូខេចាំនឹងថាតើការធ្វើរបៀបមិនទៅអូខេអញ្ចឹងតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាអូខេវិធីសាស្ត្រធ្វើទី1ត្រប់វែងលាងទឹកឲ្យស្អាតយកទៅអាំងឲ្យឆ្អិនហើយត្រូវយកមកបកសំបកចេញកាត់ជាកង់កង់ដាក់អូខេដាក់ចានទុកដល់ឡៃអូខេអញ្ចឹងយើងបកសំបកចេញមកយើងអាំងយើងអាំងឲ្យឆ្អិនហើយយើងបកសំបកចេញរួចហើយយើងទុកដល់ឡៃអូខេ2ផ្សិតចំបើងនិងផ្សិតខ្មៅលាងទឹកឲ្យស្អាតត្រូវយកទៅចិញ្ច្រាំឲ្យម៉ត់អូខេប៉ុន្តែកុំឲ្យម៉ត់ពេកទេណាអូខេអញ្ចឹងផ្សិតចំបើងនិងផ្សិតខ្មៅនឹងយើងលាងទឹកឲ្យស្អាតហើយយើងត្រូវយកទៅចិញ្ច្រាំអូខេប៉ុន្តែឲ្យម៉ត់អូខេកុំឲ្យម៉ត់ពេកអូខេ3ជីវ៉ាន់ស៊ុយចែកជា2 1ត្រូវយកទៅចិញ្ច្រាំនិង1ទៀតត្រូវយកទុករយពីលើអូខេត្រូវរយពីលើមុខម្ហូបនេះតែម្ដងអូខេតោះទៅទៀតទី4តៅហ៊ូយើងមកកាត់ហើយត្រូវប្រឡាក់ម្សៅអូខេយកទៅបំពងឲ្យក្រហមនិងទុកឲ្យស្រក់ខ្លាញ់អូខេអញ្ចឹងដល់ពេលដែលបំពងហើយយើងទុកឲ្យវាស្រក់ខ្លាញ់បន្តិចទៅអូខេទី5បំពងខ្ទឹមសហើយដាក់ប្រេងខ្យងចូលដាក់ស្ករត្នោតដាក់ជីវ៉ាន់ស៊ុយនិងដាក់អំបិលជាការស្រេចអូខេអញ្ចឹងអត់មានអីពិបាកទេមុខម្ហូបនេះមិនថាមនុស្សប្រុសឬក៏មនុស្សស្រីមិនថាយុវវ័យអូខេយើងអាចធ្វើបានទាំងអស់គ្នាអូខេមុខម្ហូបនេះដែរមានឈ្មោះថាឆាត្រប់ជាមួយផ្សិតខ្មៅលាយនិងតៅហ៊ូអូខេអញ្ចឹងគ្រឿងផ្សំក៏មានដូចខាងលើនេះហើយហើយវិធីធ្វើខ្ញុំក៏បានប្រាប់រួចរាល់ហើយអញ្ចឹងបើសិនជាបងប្អូនមានចំណល់អីឬក៏ចង់បានមុខម្ហូបអ្វីដែលឲ្យខ្ញុំជួយប្រាប់អញ្ចឹងជួយខមមិនខាងក្រោមមកបាទអញ្ចឹងអូខេបាយបាយជួបគ្នាពេលក្រោយអរគុណសម្រាប់ការទស្សនា